សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹងការ import media ចូលក្នុង project ពេលណាយើងបង្កើត project ថ្មីគឺយើងអត់ទាន់មាន media ដែលត្រូវការយកមកធ្វើការ edit ឬក៏ compose វាទេអញ្ចឹងយើងចាំបាច់ត្រូវការ import media ចូលក្នុង project ហើយការ import យក media ចូលក្នុង project នេះមានន័យថាការយក media ដែលមានប្រភេទជា video clip ជាប្រភេទរូបភាពឬក៏ជាប្រភេទសំឡេងជាដើមដើម្បីដាក់ចូលក្នុង project របស់យើងក្នុងការ import media វាមានច្រើនរបៀបទី1យើង click ទៅលើកន្លែង import ហើយយើងចូលទៅ select ទៅលើ location ឬក៏ folder ឬក៏ drive ណាដែលយើងបានទុក media របស់យើងដើម្បីធ្វើការ import ចូលអញ្ចឹងខ្ញុំបានទុកវានៅលើ desktop អញ្ចឹងខ្ញុំ click ទៅលើ desktop មកហើយខ្ញុំចូលទៅយក folder មួយឈ្មោះថា my first project អញ្ចឹងយើង click select កន្លែងនេះមកឲ្យវាចេញសញ្ញាគ្រីសហើយយើង click import ដើម្បីធ្វើការ import អញ្ចឹងពេលណាយើង click កន្លែងនេះហើយយើងចុចយកពាក្យថា import អញ្ចឹងវានឹងធ្វើការ import យក folder ទាំងអស់ដែលស្ថិតនៅក្នុង my first project ទៅទាំងអស់ឬក៏មួយទៀតនោះគឺយើងដោះវាសិនហើយយើង click បើកវាចុចវា2ដងមកអញ្ចឹងនៅក្នុងនោះវាមាន folder ចំនួន3ទៀតទី1វាមាន image ដែលខ្ញុំទុកជាប្រភេទរូបភាពហើយមាន folder មួយទៀតជា sound ជាប្រភេទសំឡេងហើយមួយទៀត folder មួយទៀតគឺជា video ដែលខ្ញុំទុកប្រភេទជាប្រភេទ video clip អញ្ចឹងបើយើងចង់ធ្វើការ import វាទេគឺយើង click select លើវាមកហើយយើងចុចយកពាក្យថា import អញ្ចឹងវានឹងនាំយក media ទាំងអស់ហ្នឹងដាក់ចូលក្នុង project របស់យើងក៏ប៉ុន្តែខ្ញុំចង់ធ្វើការ select យកតាខាងលើទេគឺជាប្រភេទ image អញ្ចឹងខ្ញុំ click select លើវាមកហើយយើងយកពាក្យថា import អញ្ចឹងយើង click លើវាមកអូខេអញ្ចឹង media ហ្នឹងគឺបានចូលក្នុង project របស់យើងហើយគឺជាប្រភេទ media ជាប្រភេទរូបភាពរបៀបមួយទៀតក្នុងការ import media គឺយើងចូលទៅកន្លែង file ហើយយើង click យកពាក្យថា import ឬក៏យើងអាចប្រើប្រាស់ shortcut key គឺ control បូកនឹងអក្សរ I click លើវាមកហើយយើងចូលទៅ select ទៅលើ folder ឬក៏ drive ណាដែលយើងបានទុកដាក់ media របស់យើងខ្ញុំទុកវានៅលើ desktop ចឹងខ្ញុំ click ទៅលើ desktop ហើយខ្ញុំចូលទៅយកពាក្យថា my first project ដែលជា folder ខ្ញុំទុក media click វា2ដងដើម្បីធ្វើការបើកវាសម្រាប់ image ខ្ញុំបាន import ចូលហើយខ្ញុំចូលទៅកន្លែង sound អញ្ចឹងខ្ញុំ click sound ហើយយើងចុចពាក្យថា open ហើយយើងចូលទៅ select យកប្រភេទសំឡេងឬក៏ជាប្រភេទ audio ហ្នឹងហើយចុច open អូខេនៅពេលនេះគឺ sound ត្រូវបាន import ចូលនៅក្នុង project របស់យើងរបៀបមួយទៀតគឺយើងអាចធ្វើការទាញ media តម្លាក់ចូលនៅក្នុង project តែម្ដងឥឡូវខ្ញុំចូលទៅបើក folder មិនដដែលហើយខ្ញុំចូលទៅបើក folder មួយឈ្មោះថា video នេះខ្ញុំ select យក video ហើយយើងចង់បាន video មួយណាគឺយើង select យក video ហ្នឹងមកហើយយើងទាញតម្លាក់ចូលក្នុង project របស់យើងហើយបន្លែងវាខ្ញុំបិទវាវិញអូខេខ្ញុំបរិយានេះធំវិញអញ្ចឹងគឺ media នឹងត្រូវបាន import ចូលក្នុង project របស់យើងតែម្ដងនៅក្នុង project របស់យើងគឺមាន media ចំនួន3ប្រភេទជាប្រភេទរូបភាពជាប្រភេទ video ហើយនិងជាប្រភេទសំឡេងសម្រាប់មេរៀនក្រោយគឺយើងសិក្សាតជាមួយនឹងការ display ឬក៏ការបង្ហាញ media ទៅនៅក្នុង project សូមអរគុណសូមជម្រាបលា